ឯងឃើញអត់ទៅហាងនេះហើយដែលឆ្ងាញ់បំផុតអូប៉ុន្តែហើយសាច់គេសុទ្ធសុទ្ធហើយឆ្ងាញ់ខ្លាំងណាស់អើយកំងមកមកចាំទៀតអនចឹងអេកំងមកតែពេលនេះយកស៊ីកោអស់មកក្បាលហើយអារឺមួយក៏អស់មកក្រោលឡលើកលែងតើខ្ញុំបងម៉ែស៊ីនួនតែខ្ញុំត្រូវយកកូនប្រុសនាងទៅហើយណូខ្ញុំដឹងអើបងចៃគាត់ប្រមូលជីវិតរបស់គាត់ដើម្បីឲ្យយើងមានជីវិតដែលល្អប្រសើរឡើងតែវាក៏មិនគ្រប់គ្រាន់សម្រាប់ភ្ញៀវពួកគេឲ្យតែស៊ីនឹងស៊ីគេនឹងមិនជប់រស់ដល់ពួកគេឆ្អែតណូខ្ញុំសន្យាថាវានឹងមិនជឿទេតើបែរមកខ្ញុំបែបនេះនាងមិនដឹងទេថាខ្ញុំជឿចាប់ប៉ុណ្ណាតែវាជាទួលនីតិទួលនីតិត្រូវបំរើភ្ញៀវព្រោះអារបស់យើងមិនអាចបន្តលូតអស់ថ្ងៃនេះព្រោះមិនមែនព្រោះតែភ្ញៀវហើយដៃសាច់ដៃកំងបានឲ្យលោកភ្ញៀវអើកូនឯងចង់ផើសាច់ទៅហៅចង់ផើព្រោះឆ្ងាញ់ខ្លាំងណាស់ជាសាច់ទៅឆ្ងាញ់ខ្លាំងណាស់ចង់ផើអ្វីទៅតែជារូបមន្តសម្ងាត់ហើយទឹកណៃកូអើយហើយអាទឹកពួកនេះវាហោះមកពីណាយើងបើក្រាស់ខ្លាំងពេកមែនអូមែនទៅដឹងមូលតិចតិចសោះណាណាមិនបើជឿចាប់ទៀតហើយណាកូនកូនពុកសំទោសណាកូនពុកសំទោសកូនកូនអេចង់ភើសុំក្រែមតែខៀវមកតយឲ្យខ្ញុំតិចមកអូបានចាំមកផ្លែតឡាវថ្ងៃនេះយកស៊ីកោគ្រប់មុខហ្មងអាមែនកោទាំងអស់ទេមិញទឹមកំងក្រែមតែខៀវតើឯងដឹងទេថាក្រែមគេធ្វើពីទឹកដោះគោដែរអូអញ្ចឹងអញដឹងសោះលើកលែងតយខ្ញុំផងដែរស៊ីនួន